ដូង100ដោយសុផាឡែនបេងដូងបង100ថ្ងៃណាតបឲ្យគេអង្គមាសមែតើប្រុសដូចបងចេះយំដែរទេបើមនុស្សបងស្នេហ៍ស្លងអស់ម្ដងមួយឬបងជាមនុស្សមិនចេះទុកព្រួយក្នុងអាល់ប៊ុមថ្មីបេះដូង100ចេញលក់ថ្ងៃនេះ Playing records, it's not silent.